bà cô hỏi bà loạn phước tại mặt đòn bà chân chẳng đang rùm bò này kế bà tỏ tại chương bỏ bia màu và tăng mình tên một con sự nghiệp của bà bông Campuchia này hết nè chuẩn bị sốปุ่มมาโอนได้แต่นิยมตามด้านตัวสนาชแนลพักตามรำบอลเพจเจบ่าจังสำหรับวิดีโอไงนี่คือขนมโยกเพจเจกัมพูชีมวยกำปองตีดโยกมาเพื่อการกวาดบังห้างแต่การบองโอนบนต่อตีได้บ่าจังที่ซาเพจเจกัมพูชีนี่วิรูจิตก่อนบ้าให้มีอย่างวิดำไหลซ้อมรุ้มบ่าเติมแต่ปีปอนปรามรอยเรียลเด็กขนมมวยกำปองบ่าจังไงนี่ยืมบทกวาดชมวยเพจเจกัมพูชีบนต่อตีสันบ่าจังวิดีโอใกล้ๆยืนสวายรอเพจทำไมโยกมาคุยกากัวเอาบองโอนมือมันต่อเตียดบ่าโอเคจังสำหรับไงนี้บ่าซึ่งคำถามเติร์คลังเชียงวิดีโอม้วนบ่าได้สร้างแต่วิดีโอม้วนยืนกัวกัมพูชีได้คือยืนเติร์ตรำแต่บ่ามวยกับปองเตะบ่าจังซึ่งคำวิดีโอนี้ยืนไอเติร์จราเลือกปีมวยกับปองบ่าจังจังดังท้ายอย่างไม่ต่อแต่ยืนมือพันเพียเวียสันบ่าเติมยืนดังท้ายเอากาชเนี่ยหรือก็มันชเนี่ยนั้นบ่านั่นเลือกกับปองนี้vìอย่างน่าแต่บ่าจังสำหรับบางคนในมาทุ่มบ่าได้ตัวมัน subscribe channel พวกខ្ញុំก็ไปช่วย subscribe channel พวกខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗទាក់ទងជាមួយនឹង page ថ្មីៗក៏ដូចជារង្វាន់ថ្មីៗបាទផងដែរបាទអូខេឥឡូវកុំឲ្យខាត់ពេលយើងមកមើលភិនភាគបន្តិចណាបាទអញ្ចឹងសម្រាប់ផ្នែកខាងលើគឺអត់មានអីប្លែកទេបាទគឺស្អាតបាទត្រឹមត្រូវបាទសម្រាប់លេខបាតវិញថ្ងៃនេះគឺបាទកំប៉ុងលេខ14បងប្អូនចឹងលេខសយទៀតហើយតែសង្ឃឹមថាមិនសយដូចលេខបាតនេះទេអញ្ចឹងយើងមកមើលធ្នេវិញម្ដងបាទតើតើនឹងធ្នេកាត់កំប៉ុងនេះវិញគឺបាទចំបាទយើងអាចនិយាយបានថាចំហើយបាទចំពាក់កណ្ដាលចេះហើយបាទតែរៀងចនិតបន្តិចបាទបើមិនជាចំភ្លឹងចេះតែម្ដងដឹងថាសឹងថាធានាហ្មងណាតែនេះវារៀងចនិតបន្តិចបាទតែអីទេខ្ញុំជឿជាក់50ទៅ60%ហើយនៅក្នុងកំប៉ុងនេះបាទតែបើសិនជាខុសយ៉ាងណាអីក៏យើងតាមដានបន្តទៀតនៅវីដេអូក្រោយបាទហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលអ្វីដែលយើងមើលគឺមានតែប៉ុណ្្នឹងទេហើយចង់ដឹងថានៅក្នុងនេះមានរង្វាន់អ្វីបាទបងប្អូនអត់មើលជាមួយខ្ញុំទាំងអស់គ្នាតោះឥឡូវខ្ញុំធ្វើការកោះឲ្យបងប្អូនមើលតែម្ដងបាទកោះហើយបាទលាន់ភឹកតែម្ដងបាទអញ្ចឹងចង់ដឹងរង្វាន់អីគេបាទតោះតែយើងបកវាមកបាទតឹងមែនទែនបងប្អូនសម្រាប់កវលកំប៉ុងកម្ពុជានេះណាបាទគឺតឹងមែនទែនបាទឥឡូវកវលនឹងដៃខ្ញុំនេះហើយបាទតែខ្ញុំអត់ទាន់បង្ហាញទេបាទខ្ញុំធ្វើការសកត់វាឲ្យវាត្រង់បន្តិចសិនបាទត្រង់បន្តិចសិនបាទបន្តមកយើងអ៊ុតមើលតែម្ដងណាបាទអញ្ចឹងបាតលេខ14នេះខ្ញុំមិនសូវជាអាចនិយាយបានថាមិនសង្ឃឹមប្រហែលទេតែយើងអាងធ្នេនេះបាទធ្នេនេះវារៀងសង្ឃឹមដែរតែឥឡូវខ្ញុំជឿជាក់ថាអាចនឹងមិនត្រូវទេបាទឬក៏យ៉ាងណាយើងអ៊ុតមើលទាំងអស់គ្នាដោយសារកវលនឹងដៃខ្ញុំនេះហើយខ្ញុំក៏អត់ទាន់បានមើលដែរបាទតោះឥឡូវយើងមើលទាំងអស់គ្នាតែម្ដងទៅខ្ញុំគិតថាតើយើងត្រូវរង្វាន់អ្វីនៅក្នុងកំប៉ុងហ្នឹងបាទតោះឥឡូវអ៊ុតមើលតែម្ដងកុំឲ្យខាតពេលអូថ្ងៃនេះយើងទទួលបានពាក្យអរគុណពីភេសជ្ជៈកម្ពុជាបាត់ហើយបងប្អូនបាទអញ្ចឹងចូលរួមសោកស្ដាយបាទសម្រាប់បាទកំប៉ុងលេខ14យល់ល្អបងប្អូនកុំយកមកណាតែកាលណាដែលយកមកគឺមានឱកាសខុសដូចខ្ញុំអញ្ចឹងហើយបាទហ្នឹងហើយអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរជួបគ្នានៅវីដេអូក្រោយ